សង្ខេបព្រឹត្តិការណ៍វិបត្តិសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែននិងដំណឹងអន្តរជាតិដទៃទៀតសម្រាប់ថ្ងៃច័ន្ទទី20ខែមិថុនាឆ្នាំ2022ប្រែសម្រួលសង្ខេបនៃដោយលោកប្រាសសំភ័ស្និងដកស្រង់ចេញពីប្រភព BBC AFP Reuters និង RT យោងតាមទីប្រឹក្សារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ុយក្រែនបាននិយាយថាប្រទេសរុស្ស៊ីកំពុងតែព្យាយាមដើម្បីធ្វើឲ្យទីក្រុងខាគីវคล้ายទៅជាទីក្រុងសមរភូមិជួរមុខមួយ លោកអគ្គលេខាធិការអង្គការ NATO Jens Stoltenberg បានលើកឡើងប្រាប់ដល់បណ្ដាញផ្សព្វផ្សាយលោកខាងលិចថាជម្លោះរវាងអ៊ុយក្រែននិងរុស្ស៊ីអាចនឹងត្រូវអូសបន្លាយពេលវេលាយូររាប់សិបឆ្នាំបន្តទៀតនៅក្នុងបទសម្ភាសន៍ជាមួយនឹងលោកអគ្គលេខាធិការអង្គការ NATO ដដែលរូបនេះបានរំលឹកបន្តទៀតថាការផ្គត់ផ្គង់អាវុធទំនើបឲ្យដល់កងយោធារុស្ស៊ីអាចនឹងនាំឲ្យមានការបង្កើននៅឱកាសដើម្បីរំដោះតំបន់ Donbas ចេញពីក្រញាំដៃកងយោធារុស្ស៊ីបានស្របពេលដំណើរគ្នានេះដែរលោកនាយករដ្ឋមន្ត្រីអង់គ្លេសបូរីចុនសុនអេណូវិញបានប្រាប់ដល់ប្រតិបត្តិ The Sunday Times ថាយើងត្រូវការអាវុធសម្រាប់ខ្លួនយើងក្នុងការធ្វើសង្គ្រាមរយៈពេលវែងបន្តទៀតការលើកឡើងនេះក្នុងន័យសម្ដៅទៅលើវិបត្តិសង្គ្រាមនៅអ៊ុយក្រែនរយៈពេលយូរបន្ថែមទៀតដោយឡែកអាជ្ញាធរអ៊ុយក្រែនឯនោះវិញលើកឡើងថាប្រព័ន្ធការពារដែនអាកាសរបស់ខ្លួននៅក្នុងរដ្ឋធានីគៀវនោះបានបាញ់ទម្លាក់ឧបករណ៍ហោះនៅលើអាកាសរបស់រុស្ស៊ីកាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងខណ្ឌមួយឈ្មោះ Visorod ស្ថិតនៅភាគខាងជើងរដ្ឋធានី Kiev គេឮស្នូរគ្រាប់ផ្ទុះជាច្រើនគ្រាប់បង្កឲ្យមានសម្លេងកងរំពងខ្ទរខ្ទារពេញទីក្រុងប៉ុន្តែពុំទាន់ឃើញមានសេចក្តីរាយការណ៍លម្អិតអំពីទំហំនៃការខូចខាតនិងជនរងគ្រោះកម្រិតណានៅឡើយទេរហូតមកទល់នឹងព្រឹកថ្ងៃច័ន្ទលោកអធិការបតីអាលម៉ង់អូឡាប់ស្កូលបានថ្លែងការពីដល់គោលនយោបាយរបស់អតីតអធិការបតីអាន់ជេឡាមឺកែលអំពីទំនាក់ទំនងល្អជាមួយនឹងរដ្ឋការក្រុងមូស្គូនៅក្នុងអាណត្តិរបស់លោកស្រីគ្រប់គ្រងប្រទេសអាលម៉ង់នេះបើយោងតាមការជួបផ្សាយរបស់ភាគីរុស្ស៊ីបានលើកឡើងនៅថ្ងៃច័ន្ទបណ្ដាញផ្សព្វផ្សាយរបស់រដ្ឋរុស្ស៊ីដដែលបានផ្សាយស្រង់ទូលេខពីក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងនៅថ្ងៃនេះថាមានក្រុមឧត្តមសេនីយ៍ជាតិអ៊ុយក្រែនច្រើនជាង50នាក់បានស្លាប់ដោយសារតែការវាយប្រហារពីគ្រាប់មីស៊ីលទំនើបចំគោលដៅជាច្រើនអង្គភាពនៃបញ្ជាការដ្ឋានកងទ័ពជាតិអ៊ុយក្រែនពាក់ព័ន្ធទៅនឹងការប្រើប្រាស់សពីវុធទំនើបនេះដែរភាគីប្រទេសរុស្ស៊ីបានអះអាងប្រាប់ដល់បណ្ដាញផ្សព្វផ្សាយរបស់ខ្លួនថារុស្ស៊ីបានប្រើប្រាស់យន្តហោះចម្បាំងធុនទំនើបចំនួនទី5នៅក្នុងការវាយប្រហារទៅលើកងយោធាអ៊ុយក្រែនងារទៅចាប់អារម្មណ៍ដំណឹងក្នុងតំបន់និងក្រៅតំបន់ឯណោះវិញរដ្ឋការទីក្រុងប៉េកាំងបានតែងតាំងមន្ត្រីរដ្ឋបាលទីក្រុងហុងកុងដែលក្នុងកម្រិតគណៈអភិបាលក្រុងមានមន្ត្រី4រូបជាប់ក្នុងបញ្ជីដាក់ទណ្ឌកម្មពីសំណាក់រដ្ឋាភិបាលអាមេរិកនៅក្នុងពិធីប្រកាសតែងតាំងនោះសៅទៀតមន្ត្រីគណៈអភិបាលក្រុងហុងកុងទាំងអស់នោះបានធ្វើការថ្កោលទោសទៅសហរដ្ឋអាមេរិកដោយបញ្ជាក់ថាអាមេរិកប៉ុនប៉ងយីយីប្រទេសចិនគូបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំកន្លងមកនេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើមន្ត្រីហុងកុងនិងមន្ត្រីរដ្ឋធានីប៉េកាំងកើនដល់11អ្នកហើយដោយសារតែការរំលោភបំពានសិទ្ធិមនុស្សការបង្ក្រាបទៅលើក្រុមប្រឆាំងនិងការបង្ក្រាបប្រកបដោយអំពើហិង្សាលើទម្រង់ផ្សេងផ្សេងទៀតទឹកភ្លៀងបានបង្អុលធ្លាក់ចុះខ្លាំងបង្កឲ្យមានទឹកចំនួនបានកើតឡើងនៅតំបន់ភាគខាងត្បូងប្រទេសចិនកាលពីរសៀលថ្ងៃអាទិត្យរហូតមកទល់នឹងព្រឹកថ្ងៃច័ន្ទនេះដែលជាហេតុនាំឲ្យមានការរាំងស្ទះដល់ដំណើរពិធីអុំទូកប្រពៃណីប្រចាំឆ្នាំរបស់ខ្លួនយោងតាមបណ្ដាញផ្សព្វផ្សាយប្រទេសចិនបានលើកឡើងថាតំបន់ភាគខាងត្បូងធ្លាប់រងគ្រោះដោយសារតែទឹកចំនួនម្ដងដែរកាលពីឆ្នាំ2021ហើយកាលនោះបង្កឲ្យលង់លិចស្លាប់ពលរដ្ឋជាច្រើនរយនាក់ថែមទៀតផង
ងាកទៅមើលស្ថានភាពអំបូរភៀកតិចមូស្លីមរ៉ូហីងយ៉ាមកពីប្រទេសមីយ៉ាន់ម៉ាឯណោះវិញបណ្ដាញផ្សព្វផ្សាយរបស់រដ្ឋបង់ក្លាដេសបានរាយការណ៍ឲ្យដឹងនៅថ្ងៃច័ន្ទនេះថាមានអំបូរភៀកតិចរ៉ូហីងយ៉ារាប់ពាន់នាក់នៅក្នុងជំរំជនភៀសខ្លួនដែលស្ថិតនៅតាមបណ្ដោយប្រទេសបង់ក្លាដេសបាននាំគ្នាធ្វើការតវ៉ាទ្រង់ទ្រាយធំមួយកាលពីរសៀលថ្ងៃអាទិត្យនៅក្នុងគោលដៅដើម្បីទាមទារសុំឲ្យអញ្ញាធិបតេយ្យបញ្ជូនពួកគេឲ្យបានវិលត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញជាកន្លែងដែលពួកគេធ្លាប់ទទួលរងនឹងការបង្ក្រាបដោយអំពើហិង្សាពីសំណាក់កងយោធាមីយ៉ាន់ម៉ាកាលពី5ឆ្នាំមុនបណ្ដាញផ្សព្វផ្សាយរបស់រដ្ឋដដែលបានលើកឡើងថាអំបូរភៀកតិចរ៉ូហីងយ៉ាប្រមាណជិត1លាននាក់រស់នៅក្នុងជំរំធ្វើពីដើមឫស្សីរខិរខាចំនួន34ជំរំស្ថិតនៅភាគអាគ្នេយ៍ប្រទេសបង់ក្លាដេសដែលការតវ៉ារបស់ពួកគេចង់ត្រឡប់ទៅស្រុកកំណើតនេះគឺដោយសារតែការរស់នៅក្នុងជំរំទាំងនោះគ្មានការងារធ្វើមិនមានអនាម័យហើយកូនកូនរបស់ពួកគេមិនបានទទួលការអប់រំមួយណាឡើយចំណែកឯស្ថានភាពនយោបាយនៅក្នុងប្រទេសហ្វីលីពីននោះវិញបានឲ្យដឹងថាកូនស្រីរបស់លោកអតីតប្រធានាធិបតីឌូទេតេឈ្មោះសារ៉ាឌូទេតេក្រាប្រីយ៉ូបានធ្វើពិធីសច្ចាប្រណិធានចូលកាន់តំណែងជាអនុប្រធានាធិបតីហ្វីលីពីនទី15ផ្លូវការហើយកាលពីរសៀលថ្ងៃទឹកដោយលោកស្រីធ្វើការអំពាវនាវសូមឲ្យមានការឯកភាពជាតិជាថ្លុងមួយបន្ទាប់ពីការធ្វើយុទ្ធនាការបោះឆ្នោតប្រកបដោយភាពចម្រុងចម្រាស់នោះរួចមកក្រមមន្ត្រីប្រធានាបាននិយាយថាយន្តហោះដឹកអ្នកដំណើរមួយគ្រឿងផ្ទុកមនុស្សចំនួន185នាក់បានធ្វើការចុះចូលប្រកបដោយសុវត្ថិភាពហើយបន្ទាប់ពីម៉ាស៊ីនយន្តហោះខាងឆ្វេងបានឆេះក្រោយការហោះឡើងបន្តិចចេញពីអាកាសយានដ្ឋានក្រុងប៉ាតណាភាគខាងកើតប្រទេសឥណ្ឌាចុងក្រោយដែលយងតាមបណ្ដាញផ្សព្វផ្សាយនានាបានលើកឡើងថាកងយោធាប្រទេសស្រីលង្កាបានបើកការបាញ់រះទៅលើវងបាតកោដែលធ្វើការតវ៉ាលើបញ្ហាកង្វះខាតប្រេងសាំងនិងម៉ាស៊ូតខណៈដែលភាពខ្សឹងខ្សៃលើវិស័យសេដ្ឋកិច្ចកាន់តែដុនដាបទៅដុនដាបទៅហើយនោះការបាញ់ប្រហារនេះបានកើតមានឡើងនៅក្នុងតំបន់វីសូវ៉ាម៉ាឌូភាគខាងជើងពីរដ្ឋធានីកូឡំបូចម្ងាយប្រមាណជា365គីឡូម៉ែត្រកាលពីរាត្រីទៀបភ្លឺឈានចូលថ្ងៃច័ន្ទនេះប៉ុន្តែពុំទាន់ឃើញមានរបាយការណ៍និយាយអំពីជនរងគ្រោះដោយសារតែការបាញ់ប្រហារពីកងយោធាមកលើវងបាតកោស៊ីវិលនៅឡើយទេរហូតមកដល់ថ្ងៃច័ន្ទនេះ